បាទមុនឃើញសម្ដេចតូចសម្ដេចតូចគាត់ហូបដូងដូងហ្នឹងដូងខ្មែរទេប៉ុន្តែខ្ញុំចង់និយាយរឿងស្រុកដែលសម្បូរដូងតែនាំដូងមកពីយួនហើយហៅសម្ដេចតូចចឹងចុះព្រោះហៅបវរធិបតីហ្នឹងវាដូចជាបវរហ្នឹងបែរថាប្រសើរខ្ពង់ខ្ពស់អីចឹងហើយដំឡើងប្រហែលខែឡើងបវរធិបតីមិនដឹងឡើងដោយវិធីណាមិនដឹងជាស្នាដៃស្អីឬមួយខ្ញុំអត់បានអានមើលថាគាត់ធ្វើអីខ្លះដើម្បីឲ្យកើតជាបវរធិបតីព្រោះតំណែងមួយមួយវាច្រើនត្រូវសាងស្នាដៃឲ្យជាតិសិនហើយបានគេមានតំណែងឲ្យអញ្ចឹងណាហើយគាត់ឡើងមកពុបហើយបើដូចជាថាគេស្ដាច់គ្រប់គ្នាបើគាត់អត់ស្ដាច់និយាយណាមិនស្ដាប់អញ្ចឹងឡើងស្ដាច់ដែរអញ្ចឹងគាត់ឡើងបវរធិបតីអញ្ចឹងពិបាកហៅទៅហៅវាអៀនមាត់សុំទោសហៅថាសម្ដេចតូចអញ្ចឹងចុះសម្ដេចតូចអញ្ចឹងគាត់ហូបដូងហ្នឹងបណ្ដូងហ្នឹងឃើញដូងខ្មែរយើងទេប្រហែលជាដូងភ្លើងឯហ្នឹងគឺខំខំណាគាត់ហូបទឹកដូងឲ្យគេថតរូបផូសច្រើនដែរណាស្រឡាញ់សន្តិភាពអ្នកដឹកនាំដែលមានប្រជាប្រិយអ្នកដឹកនាំដែលមានគោលការណ៍ល្អអ្នកដឹកនាំដែលនាំសេដ្ឋកិច្ចមកជូនកម្ពុជាហើយហ្នឹងណាហើយដូចថាគ្រួសារសន្តិភាពដើម្បីជួយសង្គមខ្មែរប្រជាជនខ្មែរត្រូវការចាំបាច់ ហើយនឹងជាដើមផុសឃើញច្រើនហើយខ្ញុំក៏មិនអីដែរឃើញផុសអញ្ចឹងប៉ុន្តែចង់និយាយរឿងដូងហ្នឹងតិចចេះតែភ្លេចនិយាយខ្ញុំទៅស្រុកដូងហ្នឹងនៅកពតយើងហ្នឹងពេលច្រើនស្រុកឈូកអង្គរជ័យត្រាំកក់មួយជួរហ្នឹងត្រាំកក់ខេត្តតាកែវមួយជួរហ្នឹងគឺសម្បូរដូងតែសប្ងៃខ្ញុំឥឡូវខ្ញុំទៅក៏ប្រហែលខែមុននេះដូងសដូងយួនទាំងអស់ខ្ញុំទៅរវងខ្ញុំអត់ដឹងឃើញដូងនៅភ្នំពេញច្រើនខ្ញុំទៅសវ៉ាតែផឹកទឹកដូងហើយនឹងភាគច្រើនខ្ញុំទៅរកផឹកតែទឹកដូងហើយនឹងរកប្រមាត់ដីញ៉ាំម៉ាត់ដីអញ្ចឹងទៅស្រុកទៅភូមិស្លកាលហុងហើយម៉ាត់ដីអញ្ចឹងព្រោះយើងអត់មានអានេះណាហើយមានអីទៀតអីតបែកព្រៃអញ្ចឹងទៅស្លឹកកងៀងអីចឹងទៅបងប្អូនអ្នកស្រុកហ្នឹងទៅទៅក៏ដឹងបងប្អូនយើងញាតិមិត្តអីយើងខ្លះប៉ុន្តែគាត់ចង់និយាយថាដូងទៅដល់ខំហូបដូងប្រហែលថ្ងៃនៅភ្នំពេញពីរថ្ងៃទៅចូលរួមការប្អូនថ្លៃផងអីផងហ្នឹងយើងនៅភ្នំពេញបានប្រហែលមួយអាទិត្យអីចឹងដែរជួបគ្នាគ្នាឡៃកើតណាផឹកទឹកដូងរាល់ថ្ងៃមួយថ្ងៃ4 5មួយថ្ងៃ3 4តាមផ្លូវតែទឹកអំពូផឹកទៅពុបឈឺកភ្លាមដឹងថាវាដាក់ត្រាំអីយើងដឹងតែដូងហាក់បីដូចជាអត់ដឹងអីដែរជាហូបទៅចាប់ទៅពេលទៅដល់កពតឃើញអ្នកនៅកពតថាដូងសដូងយួនទាំងអស់ជាពិសេសនៅស្រុកឈូកស្រុកគេគេដាក់លក់នៅតាមផ្លូវជាតិលេខ3ហ្នឹងឃើញរហូតទៅហ្នឹងភាគច្រើនដូងយួនទាំងអស់មែនឆេកមើលមែនអ្នកស្រុកប្រាប់យើងមើលឃើញអញ្ចឹងមែនឈប់ផឹកដូង ឈប់ផឹកដូងហើយរកដូងនៅស្រុកអត់សូវមានមែនដោយសារថាអ្នកស្រុកថាក្តៅពេកហើយដូងវាអត់ផ្លែអញ្ចឹងប៉ុន្តែរដ្ឋាភិបាលយើងយើងគួរតែហេតុអីបានយួនដាំបានហេតុបានថៃដាំបានគេដាំសល់ហើយគេនាំមកស្រុកយើងទៀតហើយគេធ្វើជាដូងកំប៉ុងគេធ្វើជាដូងខ្ទិះដូងទុំលក់មកក្រៅពេញស្រុកពេញប្រទេសដទៃច្រើនទៀតមានអាមេរិកកាណាដាជាដើមឃើញវាច្រើនធ្វើនៅថៃនៅយួនបើថៃ គេដាំដូងគេជីកបន្លាយទឹកហើយគេដាំបន្លែនៅក្រោមដាំដូងនៅលើខ្ញុំធ្លាប់តែមើលចការគេនៅម្ដុំគេហៅសមុទ្រសង្គ្រាមសមុទ្រសាខនមកជួរហ្នឹងទៅសិតតាស្រុកដាំដូងខេត្តដាំដូងខ្មែរយើងមួយចំនួនទៅហ្នឹងធ្វើការរោងចក្រអីហ្នឹងរោងចក្រកំប៉ុងរោងចក្រដូងអីហ្នឹងដែរហ្នឹងធ្វើទឹកដូងយកដូងមកធ្វើជាខ្ទិះដូងនាំចេញមកក្រៅអីចឹងជាដើមប៉ុន្តែហេតុអីបានស្រុកយើងស្រុកនៅជាប់នឹងដែរគេថ្ងៃដែរវាអត់មានណាបន្លែបកាហ្នឹងថាវាខ្វះទៅហើយអាដូងហ្នឹងមិនខ្វះដែរស្រុកធ្លាប់ឲ្យសម្បូរដូងទៅដល់ផឹកដូងយួនដែរណាតែម្ដងមកឈប់ផឹកណាអត់ផឹកទៀតទេឈប់ផឹកហ្មងបើទៅស្រុកគេឲ្យពីបៃធ្លាយមកដឹកដាក់នៅកូនឡានផឹករហូតចឹងទៅហើយអ្នកស្រុកក៏គ្នាគាត់អត់សូវមានដែរខ្ញុំក៏ដើររលដាច់កើតនេះនោះឲ្យឲ្យខ្លះប៉ុន្តែក៏ចង់ប្រាប់ថាហេតុអីបានវាអត់មានហើយស្រុកគេនៅជាប់ហ្នឹងវាសម្បូរយកមកលក់ពេញស្រុកយើង ហើយយើងនៅក្បែរហ្នឹងដែរមិនអត់មានបើយើងសិតតែថ្នាក់ដឹកនាំបៃតាសេដ្ឋកិច្ចណាបៃតាកសិកម្មអ្នករកការងារឲ្យខ្មែរធ្វើប្រកែដឹកនាំសន្តិភាពជូនខ្មែរធ្វើឲ្យជីវភាពពលរដ្ឋនឹងល្អខ្ពង់ខ្ពស់រីកចម្រើនខុសប្រក្រតី ជាដើមហ្នឹងចុះហេតុអីបានអញ្ចឹងមកគេលឺគេមិនសើចងាប់ទេអីណាគេចេះយួនឬចេះខ្មែរហ្នឹងថៃចេះខ្មែរចឹងដែរខ្ញុំកាលលឺសូវវាអង្គុយសើចនាំនេះសើចដែរហ្នឹង What the fuck is happened there? ឬសូតែខ្លាំងតែគេយកចូលមកក៏មិនឃើញធ្វើអីរបស់ស៊ីក៏មិនគ្រប់ហើយខ្លាំងរហូតពេលធ្វើបានមកឲ្យតម្លៃគ្នាចន្ទីត្រើស្រូវក្តីស្វាយចន្ទីក្តីអីក្តីសដែកសៀងក្តីគេមកទិញតាមចិត្តឈ្មួញមកហើយធ្វើគេឲ្យបានប៉ុណ្ណឹងណាគេ អត់មានណាដោះស្រាយឲ្យរដ្ឋាភិបាលមានមើលទេសោះហើយអួតយ៉ាងហ្នឹងណាទៅទៀតត្រូវការវិញនឹកឃើញវិញមើលឃើញសម្ដេចផឹកដូងហើយនិយាយរឿងហ្នឹងតិចអូសម្ដេចពិសាដូងហ្នឹង។